ការលើកឡើងរបស់ប្រជាពលរដ្ឋដែលថាភ្នាក់ងារនគរបាលសេដ្ឋកិច្ចបើករជនបុកស្ត្រីម្នាក់ស្លាប់នៅឯស្រុកមង្គលបុរីក្រុមប្រជាពលរដ្ឋជាសាស្ត្រសីនៅក្នុងគូថ្នាក់ចរាចរណ៍មួយតែបានធ្វើឲ្យស្ត្រីម្នាក់ដែលជាអ្នកលក់ក្រឡានគឺបានស្លាប់កាលពីចុងសប្តាហ៍កន្លងទៅនៅលើកំណាត់ផ្លូវជាតិលេខ5ត្រង់ចំណុចភូមិគោលទំលាប់ឃុំអូរប្រាសាទស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យឲ្យដឹងថាគេបានស្គាល់ច្បាស់ថាអ្នកដែលបើកបរជនបង្កនោះគឺជាភ្នាក់ងារនគរបាលសេដ្ឋកិច្ចដែលស្ថិតក្រោមការបង្គាប់របស់លោកហុកចត្រាបាទស្ថិតក្រោមបង្គាប់បាទជាកូនចៅរបស់លោកហុកចត្រាបាទបើផ្អែកតាមសាកសួរបានឲ្យដឹងថាពួកគេបានស្គាល់ច្បាស់រជនបង្កហេតុនោះគឺម៉ាកកាមេរីឆ្លាមពណ៌ឆ្លោញរបស់នគរបាលសេដ្ឋកិច្ចដែលប្រចាំការនៅចំណុចភូមិកាត់ហេតុបើកបោដោយឈ្មោះលាន់ចន្ទាភេទប្រុសអាយុ24ឆ្នាំគឺជាកម្មកររបស់លោកវ៉ាន់វុធីដែលជាមន្ត្រីនគរបាលសេដ្ឋកិច្ចក្រសួងប្រចាំនៅក្នុងខេត្តបន្ទាយមានជ័យប្រភពថារជននោះគឺបានបើកយ៉ាងលឿនពីជើងទៅត្បូងដេញរជនដឹកទំនិញមួយគ្រឿងហើយក៏បានឡើងវ៉ាស្ដាំទៅមុខនឹងស្ត្រីរងគ្រោះម្នាក់ដែលមានឈ្មោះថាផាន់ភ័ស្អាយុ17ឆ្នាំដែលកំពុងតែអង្គុយលក់ក្រឡានបណ្ដាលឲ្យស្លាប់នៅនឹងកន្លែងហើយរជនក៏បានបើកបន្ទប់បុករះរបស់ផ្ទះដែលនៅក្បែរនោះមុននឹងត្រឡប់ផ្ងាជើងព្រមព្រៀងតែកងរជនបានចេញពីរជនហើយក៏បានរត់ទឹកខ្លួនបាត់ពាក់ព័ន្ធទៅនឹងរឿងនេះលោកហុកចត្រាដែលទើបតែត្រូវបានតែងតាំងជាប្រធាននគរបាលប្រឆាំងបទល្មើសសេដ្ឋកិច្ចប្រចាំនៅខេត្តបន្ទាយមានជ័យជាថ្មីកាលពីថ្ងៃទី1កក្កដា2015កន្លងទៅនោះគឺបានប្រាប់ ANN កាលពីម្សិលមិញដោយទទួលស្គាល់ថាមន្ត្រីក្រមអាវាសរបស់លោកពិតជាបានជួលផ្ទះនៅម្ដុំនោះមែនក៏ប៉ុន្តែមិនមែនជាអ្នកបើករជនបុកបណ្ដាលឲ្យស្ត្រីម្នាក់នោះស្លាប់នោះទេចំណែកឯអ្នកបើកបររជនបង្កនោះគឺជាកូនម្ចាស់ផ្ទះជួលនោះគណៈដែលគេបើករជនចេញក្នុងបំណងទៅជួសជុលទូរស័ព្ទគូបញ្ជាក់ថាបច្ចុប្បន្នគេក៏សង្កត់ឃើញថាមានក្រុមបង្ក្រាបបទល្មើសជាច្រើនស្ថាប័នបានមកប្រចាំការនៅក្នុងខេត្តបន្ទាយមានជ័យដោយពុំបានបិទស្លាកសញ្ញាសង្កត់នៅលើរជនរបស់គេឡើយនៅក្នុងស្ថានភាពបែបនេះត្រូវបានមជ្ឈដ្ឋានប្រជាពលរដ្ឋរិះគន់ថាហាក់ដូចជាក្រុមចោរឆក់ប្លន់បាទនៅពេលដែលមានការប្រដេញបង្ក្រាបបទល្មើសម្ដងនោះបាទហើយពាក់ព័ន្ធទៅនឹងរឿងនេះដែរដោយសារតែថ្មីនេះយើងដឹងហើយទីក្រុងភ្នំពេញគឺទើបតែមានកាមេរ៉ាបាទកាមេរ៉ាដែលអាចនៅតាមស្តុកប្រមាណជា20បើតាមការចុះផ្សាយព័ត៌មានរបស់ ANN ក៏ដូចជាព័ត៌មានផ្សេងទៀតគឺអគ្គស្នងការនគរបាលជាតិបានបំពាក់កាមេរ៉ានៅតាមស្តុកប្រមាណជា20នៅក្នុងក្រុងភ្នំពេញដោយជាការសហការរវាងក្រសួងមហាផ្ទៃកម្ពុជាជាមួយនឹងក្រសួងសាធារណការរបស់ចិនហើយការដាក់បំពាក់កាមេរ៉ានោះគឺដើម្បីឲ្យដឹងដោយរឿងករណីនេះអញ្ចឹងបាទថាតើនរណាគឺជាជនបង្កប៉ិតប្រកបអញ្ចឹងយើងក៏សាទរផងដែរហើយសង្ឃឹមថាកាមេរ៉ាសុវត្ថិភាពនឹងមាននៅទូទាំងប្រទេសកម្ពុជាតែម្ដងបាទ